ជាតុសរេកានជាទីមេត្រីកន្តបន្ទាប់នេះគឺមានរយៈពេល2ខែហើយដោយអ៊ុយក្រែនបានបើកនូវយុទ្ធនាការវាយបុកទៅលើប្រទេសរុស្ស៊ីវិញដោយរាប់ចាប់ពីថ្ងៃទី4ខែមិថុនាយ៉ាងណាមិញរយៈពេល2ខែកន្លងទៅនេះគេមើលឃើញថាយុទ្ធនាការវាយបុករបស់អ៊ុយក្រែនទៅលើរុស្ស៊ីនោះហាក់មានភាពយឺតយ៉ាវដោយសារតែរុស្ស៊ីបានបង្កប់នូវក្របមិនជាច្រើនយ៉ាងណាមិញនៅក្នុងសប្តាហ៍នេះ ព្រុយស៊ីអែនេះវិញក៏បានចេញនៅរបាយការណ៍របស់ខ្លួនបកបោនតែនឹងការមានព្រៀបរបស់ខ្លួនទៅលើកងទ័ពរបស់អ៊ុយក្រែនផងដែរអាស្រ័យហេតុនេះហើយទើបលោកវ៉ូឡូដីមីស៊ីឡេនស្គីប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនបានចេញមកបញ្ជាក់ថាយុទ្ធនាការវិបោករបស់អ៊ុយក្រែននេះគឺមិនទាន់មានថ្ងៃកំណត់នៃការបិទបញ្ចប់នោះទេ យុទ្ធនាការវិញលោករបស់អ៊ុយក្រែននៅតែបន្ត tr ឹងថានទៀតខណៈដែលយុទ្ធនាការវិញលោក counter offensive ក៏មានរយៈពេល2ខែហើយគិតចាប់តាំងពីថ្ងៃផ្តើមទី4មិថុនាឆ្នាំ2022អ៊ុយក្រែនបានថ្លែងថាការវិញលោកมันបានលឿនដូចចិត្តគឺដោយសារតែរុស្ស៊ីបានបង្កប់មានចរន្តស្កេសស្កាដែលគេមិនអាចធ្វើដំណើររុលទៅមុខបានឡើយប៉ុន្តែរុស្ស៊ីនៅក្នុងសប្តាហ៍នេះបានបញ្ចេញទួលេខនៃព្រៀបឆ្នះរបស់ខ្លួននៅក្នុងសមរភូមិគ្រប់កន្លែងនៅក្នុងរយៈពេល Vie ប្រហែលតែ24ម៉ោងរុស្ស៊ីបានប្រកាសនៅក្នុងជោគជ័យ ធម្មមួយរបស់ខ្លួននៅលើសមរភូមិនឹងបានឧតាងអំពីការកំទេចចោលឧបករណ៍យោធានិងកម្លាំងរបស់អ៊ុយក្រែនការប្រកាសនៅព្រៀបឆ្នះទៅលើសមរភូមិលូហានដូណេតសាបូរេស៊ីយ៉ាតំបន់ខុសននិងតំបន់ដតេយទីតនៅក្នុងសប្តាហ៍នេះมันមានការបញ្ជាក់ណាមួយបន្ទែមពីប្រភពអព្យាក្រឹតណីតឡើយនៅជាមួយគ្នានេះដែរសេចក្តីរាយការណ៍ចុងបិញនៃការវាយប្រហារទ្រូនរបស់រុស្ស៊ីវិល័យចប់ចំនួន8ថ្ងៃជាប់ៗគ្នាទៅលើទីក្រុងគៀវនៃប្រទេសអ៊ុយក្រែន កាវីប្រហាជប់ថ្ងៃទី8បានធ្វើឡើងនៅវេលាពេលព្រឹកថ្ងៃប្រហស្ដី3ខែសីហាឆ្នាំ2023សារព័ត៌មាន The Guardian បានថ្លែងថាកាវីប្រហាវេលាជប់ថ្ងៃទី8ມັນមានមនុស្សរងគ្រោះធ្ងន់នោះទេសារព័ត៌មានដដែរាយការណ៍ថាចំណែកនៅលើសមរភូមិនោះវិញរុស្ស៊ីក៏មិនបានទម្លុះទៅមុខបានដែរទីហិនរុស្ស៊ីនៅតែស្ថិតនៅក្នុងលេណានឋានរងមុំរបស់ខ្លួនដៃកាវីទៅដល់មីនបង្កប់ច្រើនស្កេសស្កះនិងជាឧបសគ្គខ្លាំងក្លាដល់ទីហិនអ៊ុយក្រែននៅក្នុងការ វិបត្តិសម្រកយោទ្យទាំងផ្នែកទឹខាំងកាត់និងទឹខាំងត្បូងមន្ត្រីយោធាអ៊ុយក្រែននិយាយថាក្នុងរងវងចន្លះពី1ម៉ែតទៅ1ម៉ែតគេប្រទះឃើញមានមីនបង្កប់ពី3ទៅ4ឬក៏5មីនដែលឧបសគ្គនេះបានធ្វើឱ្យយុទ្ធនាការ counter offensive គឺមានក្តីលំបាកជាខ្លាំងអនុរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកស្រី Hana Maliy បានថ្លែងថាកម្លាំងរុស្ស៊ីបានព្យាយាមទប់ស្កាត់ដល់ការវាយរូតទឹកមុខរបស់កម្លាំងអ៊ុយក្រែននៅក្នុងតំបន់បាក់មុតលោកស្រីបានសរសេរនៅក្នុងប្រព័ន្ធបណ្ដាញ គុំទេលីក្រាមថាมันមានចុះជ័យអ வை ឡើយលោកស្រីបានសរសេរបន្តថារុស្ស៊ីបានបកើនកម្លាំងជំនួយនិងសម្ភារៈនៅក្នុងតំបន់ចំនួន3នីភៀខាងជើងដែលជាកន្លែងមានការប្រយុទ្ធគ្នាដ៏ខ្លាំងខ្លានៅទីនោះក្រុមអ្នកវិភាគបានថ្លែងនៅមុននេះថាអ៊ុយក្រែនដើម្បីនឹងបន្តការរកគំត្រពីប្រតិ ਲੋ កខាងលិចនោះត្រូវតែធ្វើអ வை ដែលនាំឲ្យគេឃើញថាគឺមានការរីចម្រើនទៅមុខប៉ុន្តែមិនត្រីអ៊ុយក្រែនដែលប្រជិតប្រកាសបានថ្លែងថាគេមិនអាចដាក់កំណត់ឬក៏អសន្នរបស់ ដាយុធនេការវៃលុកនោះឡើយមន្ត្រីទីប្រឹក្សាសន្តិសុខជាតិអ៊ុយក្រែនលោកអេលិកស៊ីវដានីលូវបានថ្លែងដល់ស្រង់សម្តីរបស់ប្រធានាធិបតីអ៊ុយក្រែនលោកសេឡេនស្គីដែលបានបញ្ជាក់ថាការវៃលុកគឺមានភាពយឺតជាងអ្វីដែលរំពឹងទុកនឹងថាការវៃលុកនេះនឹងមិនប្រញាប់ប្រញាល់ឡើយដែលស ாத កាគិតពីជីវិតមនុស្សលោកបានថ្លែងថាគេមិនអាចកំណត់ពេលវេលាដល់អ៊ុយក្រែននៅក្នុងការធ្វើយុទ្ធនេការវៃលុកនេះឡើយក្រៅតែពីខ្លួនរបស់យើងលោកថាយុធនេការវៃលុកនេះនឹងគ្មានពេល nats no ti ukraine mon nih ban prokash dai khluon aing chum vey nang ka riep cham tveu yutthenika veibok radau spring dai krai mok ke yutthenika veibok radau kdau radau kdau nang trau ban chap nei sapada ti muoy khai kanya nang chumnuoh mok veng dai satthe radau dai che radau phlas pdo phiep kdau mon nang chiet mok dal radau troche sat che thmey lok makhasian nei machamndol samrap ka soksa yutthas nang antrachet ban thlaeng thak vi mon tomnaong dai ukraine nang trau prau pevolia chran khai dambei tveu នៃការវេរលុកនោះឡើយពេលប្រុសយុទ្ធនាការវេរលុក offensive បាននោះគឺនឹងធ្វើឲ្យទីហាននៃហតអស់កម្លាំងនិងឧបករណ៍យោធានឹងរងការខូចខាតគណៈដែលភៀតទៅមុខនៅលើសមរភូមិកំពុងតែជួបភៀតត្រង់នៅដដានេះក្រសួងការបរទេសរុស្ស៊ីបានអះអាងចំពោះនឹងជ័យចំណេះរបស់ខ្លួនដែលបានតបស្កាត់នឹងរៀបរៀងអ៊ុយក្រែនមិនអាចសម្រេចនៅបំណងវេរលុកនៅក្នុងระดับប្រាំងនេះក្រសួងការបរទេសរុស្ស៊ីបានថ្លែងថាអ៊ុយក្រែនបានបាត់បង់នឹងរងនឹងការខូចខាតធ្ងន់ធ្ងរនៅក្នុងការវេរលុក រយៈពេល24ម៉ោងកន្លងបងនេះនៅលើសមរភូមិក្រសួងការពារចុះរុស៊ីបានបញ្ជាក់នៅថ្ងៃទី2ខែសីហាថាក្នុងរយៈពេល24ម៉ោងនោះអ៊ុយក្រែនបានបើកកាវេលុកចំនួន15ដងនៅតាមសមរភូមិប្រយុទ្ធផ្ទ antai កាវេលុកនោះមិនទៅទៅបានជោគជ័យនោះឡើយទៅទៅ Hindustan Times បានផ្តិតយកទិដ្ឋភាពប្រយុទ្ធមួយនៅលើសមរភូមិថតតាមកាមេរ៉ាដែលបង្ហាញអំពីការបាញ់ដាក់ទៅលើរទេះដឹកដៃដែលរបស់អ៊ុយក្រែនដែលកំពុងតែធ្វើដំណើររុលទៅមុខនៅលើសមរភូមិ ក្រសួងការបរទេសរុស្ស៊ីបានរាយការណ៍ថាមានទីហេនអ៊ុយក្រែនស្លាប់ប្រមាណជា925នាក់ក្នុងថានៅក្នុងទីតាំងនៅលើសមរភូមិ Krasne Limen នៃខេត្ត Luhansk រុស្ស៊ីបានធ្វើការបាញ់ដោយកាណុងប្លោងដាក់ទៅលើទីតាំងរបស់អ៊ុយក្រែនបណ្ដាលឲ្យទីហេនអ៊ុយក្រែនប្រមាណ115នាក់នៅទីនោះបានស្លាប់រុស្ស៊ីបានអះអាងបានកម្ទេចរថពាសដែក4គ្រឿងមតូយូធៀប3គ្រឿងប្រព័ន្ធអាវុធកំភ្លើងធំ Artillery M777 របស់សហរដ្ឋអាមេរិកកំភ្លើង ក៏ Bisa នឹងកំភ្លើង D30 កាន់ការអះអាងជុំវិញនឹងការវាយប្រហារនិងការធ្វើឲ្យខូចខាតដល់ភេកេអ៊ុយក្រែននៅលើសមរភូមិនេះគឺជាការអះអាងតែម្ខាងរបស់ភេកេរុស្ស៊ីក្រុមតេហេរុស្ស៊ីនៅក្នុងកាមេរ៉ាដែលថតផ្តិតទិដ្ឋភាពនៅលើសមរភូមិត្រូវបានគេស្វែងរកតាមទីតាំងយោធារបស់អ៊ុយក្រែនមួយកន្លែងនៅក្នុងប្រីសេរីព្រីយ៉ាន់ស្កានៅក្រៅមកបានបាញ់កំភ្លើងធំដាក់ទៅលើទីតាំងលាក់ខ្លួនមួយកន្លែងរបស់អ៊ុយក្រែនបណ្ដាលឲ្យមានការខូចខាតច្រើនតំណ ប្រតិភពប្រយុទ្ធនៅលើសមរភូមិថតតាមកាមេរ៉ានេះគឺជារូបភាពដែលបញ្ចេញដោយក្រសួងការបរទេសរបស់រុស្ស៊ីនៅក្នុងសមរភូមិនៃប្រីស៊េរីប្រីកាន់ស្កានោះអ៊ុយក្រែនត្រូវបានគេរាយការណ៍ថាបានប្រោសប្រាសនៅក្រំមីស៊ីល HIMARS និងប្រើដ្រូនជាច្រើននៅក្នុងចំណុយប្រយុទ្ធប៉ុន្តែរុស្ស៊ីនិយាយថាគេបានស្ទាក់នូវមីស៊ីល HIMARS ចំនួន4គ្រឿងនិងបានបាញ់ទម្លាក់ដ្រូនជាច្រើនក្រសួងការបរទេសរុស្ស៊ីបាននិយាយថាជាសរុបមានការបំភ្លើងធំអ៊ុយក្រែនចំនួន96គ្រឿងត្រូវបាន រុស្ស៊ីកម្ទេចនៅក្នុងតំបន់ចំនួន118និងគ្រាប់មីស៊ីលហ៊ីម៉ាសចំនួន12គ្រាប់ត្រូវបានប្រព័ន្ធការពារអាកាសរុស្ស៊ីបានស្ទាក់បាញ់ទម្លាក់នៅក្នុងរយៈពេល24ម៉ោងនៅក្នុងថ្ងៃប្រយុទ្ធដដែលនោះប្រូនអ៊ុយក្រែនចំនួន28ត្រូវបានបាញ់កម្ទេចដោយប្រព័ន្ធការពារអាកាសផងទៀតរុស្ស៊ីបានបញ្ចេញនៅលទ្ធផលនេះទៀតត້ອງទៅនឹងការប្រយុទ្ធរបស់ខ្លួននៅលើសមរភូមិជាពិសេសគឺការប្រយុទ្ធដែលគេជឿថាកើតមានឡើងនៅថ្ងៃទី1ខែសីហានៅក្នុងខេតដូណេតក្រសួងការពារជាតិរុស្ស៊ីបាននិយាយថា បានសម្លាប់តាហានអ៊ុយក្រែនចំនួន295នាក់កំទេចនៅរថក្រោះចំនួន2គ្រឿងរថពាសដែក3គ្រឿងរថយន្ត pickup យោធា4គ្រឿងប្រព័ន្ធអាវុធ artillery M777 ប្រព័ន្ធអាវុធ artillery Obdica និងកាំភ្លើង howitzer ប្រភេទ D20 និងប្រភេទ D30 ចំនួន1គ្រឿងនៅក្នុងខេត្ត Donet ដொដាយរុស្ស៊ីបាននិយាយថាកាវីយប្រហារចំនួន12លើករបស់អ៊ុយក្រែនគឺត្រូវបានបំផ្លាញចោលដែលពោផ្ដុកក្របរបស់ក្រមប្រតិបត្តិការបច្ចេកទេសនៅ Limen បានបំផ្លាញផងទៀតនៅក្បែរទីក្រុងស្លាវយ៉ាននៅក្នុងតំបន់សាបូរីសៀរុស្ស៊ីបានអះអាងអំពីការសម្លាប់ទាហានអ៊ុយក្រែនចំនួន220នាក់រថក្រោះ1គ្រឿងយានយន្តប្រយុទ្ធថ្មើរជើងចំនួន2គ្រឿងនិងមតូយូធៀ2គ្រឿងក្នុងតំបន់សាបូរីសៀនោះការវាយប្រហារចំនួន4លើកនៅក្បែរទីក្រុងរ៉ូបូតីណូដនិងក្រុងយ៉ាទីកាត់គីត្រូវបានបង្ខំឲ្យទាហានអ៊ុយក្រែនដកថយចេញទៅវិញទីតាំងដេប៉ូផ្ទុកគ្រាប់មួយកន្លែងរបស់កងពលលេខ15នៃឆ្មាំការពារ ជាតិរបស់អ៊ុយក្រែនត្រូវបានបំផ្លាញលើក្បាយទីក្រុងម៉ាឡាយាតុកម៉ាកានៅក្នុងតំបន់ភ្នាក់ខាងត្បូងដូនេតទីហិនអ៊ុយក្រែនប្រមាណជា200នាក់ត្រូវបានរុស្ស៊ីអាសង្ថាបានសម្រាប់យានពាសដៃប្រយុទ្ធចំនួន3គ្រឿងមូតូយោធា3គ្រឿងប្រព័ន្ធអាវុធ artillery ប្រភេទ grab របស់ពលលូចនិងកាំភ្លើង howitzer មានកង់បងដាណាត្រូវបានបំផ្លាញចោលរុស្ស៊ីបានថ្លែងថាកងកម្លាំងរបស់រុស្ស៊ីបានវាយរំច្រានលើការវាយប្រហារមួយរបស់អ៊ុយក្រែននៅក្បាយទីក្រុងយូរ៉ូសណូ នៅនៅក្នុងភ្នាក់ខាងត្បូងโดเนตនៅនៅក្នុងដបានខើសុនរុស្ស៊ីបានថ្លែងថាគេបានសម្ลับទៅហេនអ៊ុយក្រែនចំនួន45នាក់កំតិចមតយោធា3គ្រឿងបំផ្លាញប្រព័ន្ធអាវុធ artillery ប្រភេទ Acacia និងកំព្លើង howitzer ប្រភេទ MSTAB ចំនួន3គ្រឿងនៅនៅក្នុងដបានខូភីយ៉ាន់នៃខេតខាគីវរុស្ស៊ីបានអះអាងថាបានសម្ลับទៅហេនអ៊ុយក្រែនចំនួន45នាក់បំផ្លាញមតយោធា3គ្រឿងកំតិចប្រព័ន្ធអាវុធ artillery ប្រភេទ Acacia យោធានឹងកំភ្លើងធំហូវីសើប្រភេទ MSTAB ចំនួន3គ្រឿងនៅទីនោះទីហានអ៊ុយក្រែនចំនួន40នាក់ត្រូវបានស្លាប់ឆេះរថពាសដៃ2គ្រឿងមតយោធា2គ្រឿងនិងកំភ្លើងប្រយុទ្ធនានាមួយចំនួនរុស្ស៊ីបាននិយាយថាកងកម្លាំងសាពាតអរ៉ុបរុស្ស៊ីបានបំផ្លាញចោលក្នុងការវាយប្រហារចំនួន2លើករបស់កងពលអាកាសលេខ25របស់អ៊ុយក្រែនក្បែរខេតលូហានថាំទៀត តាមវិធីនេះឧបធម្មដោយភិសជ្ជៈពើកំពឡាំងវឹកពិសាវឹកបង្កានធម្មពលជំនួយការចងចាំបនសាភៀបស្រវឹង